ខ្ញុំប្រកាសណាអាត្មាសូមនមស្ការថ្វាយបង្គំព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាហើយសូមនមស្ការថ្វាយបង្គំព្រះអង្គគ្រូប្រជាធិការវត្តព្រះពុទ្ធកសបោព្រៃធំចាស់ដែលជាគ្រូចារិកាវត្តនេះផងដែរដោយសេចក្តីគោរពកោតក្រែងសូមចម្រើនពរដល់ ញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញមកអំពីខេត្តតាកែវចំណុះជើងវត្តតុំដែលបានអញ្ជើញមកប្រគេនចង្ហាន់ប្រសង់នៅវត្តព្រះពុទ្ធកសបោព្រៃធំចាស់ហើយសូមចម្រើនពរដល់ញោមម្ចាស់បុណ្យម្ចាស់ទានអញ្ជើញមកពីភូមិតបួរ បានមកជុំគ្នាថ្ងៃនេះដើម្បីប្រគេនចង្ហាន់ព្រះសង្ឃឧទ្ទិសកុសលជូនដល់ញាតិកាទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខឥឡូវប្រគេនចង្ហាន់ ព្រះសង្ឃហើយសពគ្រប់ផ្ដើមមកពីញោមម្នាក់នោះកុំអីគ្មានបានទេសទេអាត្មាអាត្មាថា តាឆាន់ហើយទៅវាក្អេលក្អូលក្អេលក្អូលរកកន្លែងសឹងរកកន្លែងសម្រាកអញ្ចឹងណាហើយនឹកឃើញតែញោមហេវផងអញ្ចឹងណាឥឡូវញោមហ្នឹងអ្នកនាំរឿងហ្នឹងហ្មងឥឡូវអាត្មាមិនសំដែងយូរទេញោមសំដែងប្រហែលជា15នាទី10នាទីអីប៉ុណ្ណឹងឲ្យឲ្យអស់ចិត្តចុះពីព្រោះអីវិច័យប្រកេនទេសនាក៏វាមិនច្រើនដែរ100000ហ្នឹង ចឹង100000 10នាទីបងដើម្បីឲ្យវាត្រូវនឹងចិត្តញោមញោមទាំងអស់គ្នាហ្នឹងព្រោះដឹងថាលោកគ្រូឡុងចន្ទាហ្នឹងអ្នកទេសនាដល់អ្នកទេសនាឃើញមុខត្រំបានហ្នឹងហ្មងចង់តែឲ្យទេសហើយមិនដឹងទេសពីស្អីបើគ្មានប៉ុនស្អីផងមានតែទេសពីម្ហូបហើយបាយ ឥឡូវតាមអធិស្រ័យហើយមិញមិញហ្នឹងឮលោកគ្រូគ្រូព្រះគ្រូអនុគុណលោករៀបរាប់អំពីរឿងដាច់ប្រកេនដាច់អីហ្នឹងហើយញាតញោមហ្នឹងក៏បានស្ដាប់ហើយញាតញោមខ្លះក៏នៅសពេចសពិលឥឡូវលើកន្លែងហ្នឹងនិយាយហ្មងដើម្បីឲ្យញាតញោមដឹងព្រោះរដូវចូលភាសាតានេះភ្ជុំបិណ្ឌដាក់បិណ្ឌទៀតអីចឹងហ៎អឺដល់អញ្ចឹងទៅញោមត្រូវដឹងថា ចង្ហាន់ដែលយើងប្រគេនប្រសង់ហើយតើយើងប៉ះបានឬមិនបានអឺចម្លើយខ្លះគេថាតើប្រគេនហើយកុំប៉ះតើប៉ះដាច់ប្រគេនគេថាប្រគេនហើយកុំប៉ះតើប៉ះប្រគេនមួយសាទៀតអាហ្នឹងសុទ្ធតែពាក្យហ្នឹងពាក្យអ្នកនិយាយខុសទាំងអស់ញោមអត់មានត្រូវអីមិនបន្តិចហេតុដែលនាំឲ្យដាច់ប្រគេនមាន7ដែលដែលដែលដាច់ហ្មងណាមាន7ហើយញោមចាំគ្រប់គ្នាឲ្យថតទុកក្នុងទូរស័ព្ទ ទី1ដាច់ប្រកេនទី1ចង្ហាន់ដែលប្រកេនភិក្ខុហើយភិក្ខុហ្នឹងស្រាប់តែคลายទៅជាស្រីចំនួនព្រះមានភិក្ខុคลายទៅជាស្រីមានណាដោយដោយអំណាចមានបាបអកុសលកម្មដូចជាញោមមានដឹងព្រះកំចាយព្រះកំចាយក្នុងពហិរទេដែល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 ញោមចំណាំឃើញគេធ្វើក្នុងពេលវិហារវត្តខ្លះគេដាក់ព្រះកំចាយ តាមពិតឈ្មោះពេញព្រះកចាយណៈចុះពីព្រះសម្មាសម្ពុទ្ធមកស្អាតណាស់ព្រះកចាយណៈហ្នឹងមិនមែនស្អាតធម្មតាទេសំបីទេវតាស្អាតមិនប្រហែលលោកផងចុះពីព្រះពុទ្ធមកគឺព្រះកចាយណៈហ្នឹងប៉ុន្តែមានអាត្មានិយាយកាត់មានបរោះម្នាក់ឃើញព្រះកចាយលោកបិណ្ឌបាតគ្រាន់តែឃើញលោកកើតចិត្តថា ហឹមលោកនេះស្អាតដល់ហើយបើប្រពន្ធឯងបានតែស្អាតប្រហែលហ្នឹងឯងអស់ចិត្តហ៎គ្រាន់តែកើតចិត្តគិតប្រប៉ុណ្ណឹងបរោះហ្នឹងคลายទៅជាស្រីភ្លាមញោមคลายទៅជាស្រីហើយមានទាំងប្តីមានកូនពីរទៀតដោយសេចក្តីប្រមាទដល់ទៅពេលទៅអត់ហ៊ាននៅស្រុកហ្នឹងឯងព្រោះឯងប្រុសឥឡូវទៅជាស្រីហើយទៅនៅស្រុកឆ្ងាយដល់ទៅនៅស្រុកឆ្ងាយចៃដន្យសម្លាញ់នៅស្រុកហ្នឹងទៅស្រុកឆ្ងាយទៅជួញដូររស់ស៊ីទៅជួបមើលភិនភាកចុងដូចយ៉ាងប្រហែលប្រហែលដល់តែសួរចុះសួរឡើងថាគាត់ពីមុនប្រុសដោយអំណាចឃើញព្រះកចាយណៈលោកស្អាតពេកកើតចិត្តប្រមាទថាងបើបានតែប្រពន្ធអញស្អាតប្រហែលលោកអញអស់ចិត្តហ៎ គាត់តែប៉ុណ្្នឹងខ្ញុំคลายទៅជាស្រីហើយបានបរោះនឹងថាបើអ្នកឯងចង់คลายជាប្រុសវិញរូតអ្នកឯងទៅថ្វាយបង្គំសុំខមាទោសលោកបានបរោះហ្នឹងទៅដល់ស្រុកកំណើតវិញជួបលោកថ្វាយបង្គំសុំខមាទោសបានត្រឡប់ភេទទៅជាប្រុសវិញបានព្រះកចាយលោកគិតថាបើអាត្មាអញនៅតែរូបស្អាតអញ្ចឹងមនុស្សលោកឬក៏សត្វលោកឃើញឃើញរូបសម្រស់លោកស្អាតកើតចិត្តប្រមាទវានាំឲ្យមានបាបអញ្ចឹងលោកអធិដ្ឋានរូបរាងលោកនោះឲ្យទៅជាកពេងកប៉ោងកពេងកប៉ោងឃើញឃើញញោមឃើញអាព្រះវិហារវត្តខ្លះឃើញព្រះកចាយឃើញកឡើងខ្លីជាប់ខ្លួនណាហ្នឹងដោយដោយសារតែលោកអធិដ្ឋានឲ្យរូបលោកទៅអាក្រក់ទេ ព្រះចិន តាមពិតលោកស្អាតណាស់ដែលគេហៅព្រះចិនព្រះកប៉ោងព្រះកប៉ោងតាមពិតព្រះកចាយណៈហើយយើងគ្រប់គ្នាហៅថាព្រះកំចាយព្រះកំចាយហើយញោមខ្លះឆ្ងល់ជុកពហិវត្តហ្នឹងមិនដាក់ព្រះមកអស់ហ្នឹងរៀងកពេងកប៉ោងកខ្លីអាក្រក់ម៉េចតាមពិតរូបព្រះកចាយទេព្រះកចាយណៈទេពីមុនលោកស្អាតណាស់ប៉ុន្តែលោកអធិដ្ឋានឲ្យរូបលោកទៅជាកពេងកប៉ោងចឹងទៅដើម្បីកុំឲ្យគេឃើញមានសេចក្តីប្រមាទអាហ្នឹងហេតុដែលនាំឲ្យដាច់ប្រកេនទី1ភិក្ខុទទួលហើយស្រាប់តែคลายទៅភេទជាស្រីទី2លោកទទួលចង្ហាន់គេហើយស្រាប់តែលោកសឹកសឹកអាហ្នឹងក៏ដាច់ប្រកេនដែរទី3លោកទទួលចង្ហាន់ហើយស្រាប់តែលោកសគត់ចង្ហាន់ហ្នឹងក៏ដាច់ប្រកេនដែរទី4ចង្ហាន់ដែលលោកទទួលហើយស្រាប់តែលោកចូលសាសនាដតីណែអាហ្នឹងក៏ដាច់ប្រកេនដែរព្រោះចំនួនព្រះមានភិក្ខុខ្លះមានគេហៅថាសេចក្តីប្រាថ្នាតិចมันបានសិក្សាស៊ីជម្រៅដែរទទួលចង្ហាន់ហើយស្រាប់តែដើរតាមផ្លូវមានសាសនាដតីគេប្រមូលចូលទៅសាសនាគេទៅអញ្ចឹងអាចចង្ហាន់ហ្នឹងដាច់ប្រកេនអាហ្នឹងទី4ណាញោមទី5ចង្ហាន់ដែលលោកទទួលហើយលោកលះឲ្យអនុបសម្បានឧបមាថាញោមប្រកេនលោកគ្រូអញ្ចឹងលោកគ្រូទទួលហើយស្រាប់តែលោកថាណាញោមយកចង្ហាន់នេះទៅប្រកេនឲ្យសាមណេរនៅក្រោមអញ្ចឹងចង្ហាន់ហ្នឹងដាច់ហើយបើលោកគ្រូមិនចង់ឆាន់ឧបមាថាយកទៅអញ្ចឹងស្រាប់តែញោមថាលោកគ្រូនោះសបោហើយអញ្ចឹងយកមកប្រកេនវិញភាសាទៀតมันអាចទុកចោលបានទេតោះតែប្រកេនវិញអាហ្នឹងបានលោកឆាន់បានអាហ្នឹងទី5ចំណុចទី6នោះគឺចង្ហាន់ដែលលោកទទួលហើយស្រាប់តែអឺចោលដណ្ដើមយកទៅចោលដណ្ដើមយកទៅណាញោមអើមិនមែនទេអាហ្នឹងទី7ទេទី6គឺលោកដាច់អាល័យចង្ហាន់ដែលលោកទទួលហើយលោកដាច់អាល័យលោកថាញោមអាត្មាឈប់ហ่ะគ្រប់គ្រាន់ណាស្រាប់ដល់ពេលហើយញោមគាត់យល់គាត់ថាលោកគ្រូដូចនៅហេវមិនតន់ឆ្អែតទេអញ្ចឹងចង់ឲ្យលោកឆាន់ដល់ប្រកេនលោកភាសាទៀតដូចដូចញោមញោមនិយាយកន្លែងហ្នឹងសកត់ធ្ងន់បន្តិចចង្ហាន់ដែលញោមប្រកេនប្រសង់វេថ្វាយសង់ហើយអីហើយបើនិយាយតាមវិន័យត្រូវមានកិច្ចអបឡោកទៀតនោះដល់វេដាក់សង់ហ្នឹងអញ្ចឹងតលភិក្ខុហ្នឹងឆ្លាតឆ្លៀសទៀតយល់កិច្ចចែកចង្ហាន់ហ្នឹងទៀតហើយអបឡោកហ្នឹងចែកបានតែរបស់លហុផនទេលហុផនហ្នឹងបានតែរបស់ស្រាលករុផនចែកមិនបានទេអញ្ចឹងអញ្ចឹងកុំស្អីបន្តិចវេដាក់សង់ស្អីបន្តិចវេដាក់សង់មិនស្រួលប្រមាណទេណានឹងត្រូវគិតកន្លែងហ្នឹងឲ្យមែនទេដោយបច្ច័យ4វិនបច្ច័យត្រូវវេប្រកេប្រកេលោកជាបច្ច័យ4ណាបបិទ្ធលោកម្ចាស់ដល់ចម្រើនខ្ញុំករណាសូមបវារណាលោកម្ចាស់នៅបច្ច័យទាំងឡាយ4គេមិនមែនបបិទ្ធប្រសងដល់ចម្រើនខ្ញុំករណាសូមប្រកេនប្រសងជាបច្ច័យទាំងឡាយ4លោកយកទៅចាយប្រើប្រាស់ហ្នឹងលោកនឹងបាបទៀតឈ្មោះតាចាយរបស់សង្ឃហើយចោះមិនមែនសង្ឃអ្នកចាយប្រើប្រាស់ណាបុគ្គលអាត្មាតាអ្នកចាយអញ្ចឹងដល់យើងដាក់សង្ឃងាប់លោកដល់ហើយនេះត្រូវគិតកន្លែងហ្នឹងឲ្យមែនទេចង្ហាន់វេដាក់សង្ឃក៏អញ្ចឹងដែរបើលោកគ្មានកិច្ចអបឡោតហ្នឹងលោកឆាន់ជាពាក់បោះសង្ឃសល់ពីលោកទៅញោមឯងហូបជាពាក់បោះសង្ឃទៀតអញ្ចឹងបានថាមុននឹងទទួលមុននឹងមុននឹងនេះមុននឹងយើងលើកទៅពិសាក៏ត្រូវទូលសូមលោកដែរអឺខ្ញុំបករណាសូមចង្ហាន់ដែលសេះសល់ណានិយាយជាខ្មែរអញ្ចឹងទៅឬក៏សេសៈភោជនាងវិស័យជេថៈខ្ញុំកណាសូមចង្ហាន់ដែលសេះសល់ហើយដល់ហើយលោកនិយាយដល់មួយម៉ាត់ញោមអាត្មាលះបងហើយណែលោកដាច់អាឡ័យលះបងហើយញោមអញ្ជើញយកទៅពិសាចុះអឺអាហ្នឹងយើងយកទៅហើយកន្លែងខ្លះលោកឆាន់ឲ្យលោកឡើងប្រុយគ្មាននិយាយអីមួយម៉ាត់ហើយយើងយកទៅហូបជាពាក់សងអដែលហ្នឹងបាទអដែលហ្នឹងមិនមែនរឿងលេងសើចទេរឿងហ្នឹងបាទអាត្មាចង់សំដែងកន្លែងហ្នឹងលម្អិតឲ្យមែនទែនជ្រៅហ่ะ អញ្ចឹងទី6គឺលោកដាច់អាល័យទី7ដែលចង្ហាន់ដាច់ប្រគេនហ្នឹងដោយសារចោលដណ្ដើមយកទៅពីព្រោះចំនួនព្រះលោកចេញពីបុណ្យគេមកមានចោលដណ្ដើមបាតកញ្ឆក់បាតកញ្ឆក់ម្ហូបយកទៅបាត់ចោលចំនួននោះលេមលហាមហើយបើចោលសម័យនេះលួចតែមេគូតមីក្រូលោកទេអាហ្នឹងវាអញ្ចឹងអញ្ចឹងសរុបមកវិញញោមហេតុដែលនាំឲ្យដាច់ប្រគេនមាន7យ៉ាងអត់មាននិយាយថាប្រគេនឲ្យកំប៉ះប្រគេនអត់មាននិយាយណាតាមពិតញោមត្រូវសិក្សាមើលចង្ហាន់ព្រោះចិត្តចូលភាសាភ្ជុំបិណ្ឌចិត្តដល់យើងប្រគេនប្រសង់ច្រើនពោះពីសប្រគេនហើយណា ញោមឆ្លាតទាំងស្រីក៏ដោយប្រុសក៏ដោយយើងត្រូវដើរមើលដើរមើលអាចារ្យណាតំណងតិចនេះលោកគ្រូនេះនេះតំណងណាមិនបនដាក់មុខចេះឯងកំប៉ះកំប៉ះហើយកន្លែងខ្លះចេះអាណាឆ្ងាញ់ឆ្ងាញ់ដាក់ឲ្យឆ្ងាយពីលោក3ម៉ែត្រអាណាហែងធំប្រហុកមើលដាក់ក្បែរលោកអាណាឆាមីសួរមើលនៅហ្នឹងឃើញនៅហ្នឹងអត់មានអង្កលអាត្មាពេលខ្លះឃើញស្ងោមន់គេចង់ឈោងដែរប៉ុន្តែវាខ្មាស់គេហើយដល់មុខយើងស្ងោម្រះឆាមីលឿងលឿងហ្នឹងហើយឆាតាំងហ៊ុនហើយយើងវាចង់អានោះដល់វាឆ្ងាយហើយគាត់ឃើញអញ្ចឹងហើយគាត់អត់អត់ប្រកេនទេគាត់នៅធ្វើមើលអញ្ចឹងឆាន់ច្រើនច្រើនឆាន់ច្រើនច្រើនបើតែកំណត់គាត់ហ្នឹងចង់ហូបអាស្ងោមន់ហ្នឹងដែរហ្នឹងបានគាត់ហ្នឹងមិនមិនប្រកេនលោកសោះហើយដល់ដល់ពេលលោកឆានហើយគាត់ដល់លោកថាញោមអញ្ជើញពិសាគាត់ចាប់យកអាហ្នឹងមុនគេមែនអញ្ចឹងបានន័យថាគាត់ប៉ងអាហ្នឹងយូរហើយអញ្ចឹងបានគាត់មិនប្រកេនលោកសោះអាហ្នឹងមែនទេណាអត់លេងសើចទេអញ្ចឹងយើងត្រូវដើរមើលថាលោកគ្រូនេះទំនងគេដកអាអាអាមិនឆ្ងាញ់ហ្នឹងចេញមកគេដាក់អាឆ្ងាញ់អាគៀកទេនេះលោកគ្រូដាក់អាគៀកទេតែចេះទៅអត់ទេឯងធ្វើបង្ងើយនៅហ្នឹងអាហ្នឹងរឿងពិតទេមែនទេណាខែប្រជុំបិណ្ឌដាក់បិណ្ឌអីមិនខ្វះទេតាមពិតគេត្រូវដើរមើលឲ្យមិនបាច់ប្រកេនទេយើងវេហើយហើយយើងគ្រាន់តែលើកអញ្ចឹងយើងដាក់ចិត្តចេះមកចិត្តចេះមកអត់អីមិនបាច់ប្រកេនទៀតទេពីព្រោះលោកមិនតាមដាច់អាឡ័យណានៅបោះលោកអដែលទេបើមិនខូចទៅមកពីយើងទេមិនខ្លាចអស់ស្រួលខ្លាចអស់ខានគាត់អញ្ចឹងថតទេសនាចប់ហើយប៉ុណ្ណឹងបានចុះញោមឯងទៅហៅបាយទៅហើយអឺបានហើយប៉ុណ្ណឹងបានហើយ100000សោះអឺ ទេតាមលុយបាន ហ្នឹងហើយណាមួយមិនមែនគិតថាប្រកេនតិចប្រកេនច្រើនទេអាត្មាមិនថាទេព្រោះញោមមកដល់វត្តមិនបាច់ប្រកេនក៏ទេសដែរឲ្យតែមុនប៉ុន្តែអ្វីដែលសំខាន់ញោមថ្ងៃហ្នឹងមក3កន្លែងចឹងហ៎ហើយញោមក៏ហេវហើយដែរដឹងបន្តិចទៀតស្អីទេអឺបានហើយនៅបន្តិចទៀតបន្តិចទៀតអញ្ចឹងញោមស្ដាប់បានទេណាហេតុដែលដាច់ប្រគេនមាន7អាត្មារាប់ម្ដងទៀតឲ្យចាំគ្រប់គ្នាហេតុទី1អឺភិក្ខុទទួលឲ្យលោកខ្លាយភេទជាស្រីដាច់ទី2ទទួលឲ្យលោកសឹកដាច់ទី3លោកទទួលឲ្យស្រាប់តែលោកសកុតដាច់ទី4លោកទទួលឲ្យស្រាប់តែលោកចូលសាសនាដទៃចង្ហាន់នឹងដាច់ទី5លោកលះបង់អនុបសម្បានទី6លោកដាច់អាល័យទី7ចោលលួចយកទៅអាហ្នឹងបានដាច់ប្រកេនបើក្រៅពីហ្នឹងអត់ដាច់ទេសូមអនុមោទនាបានហើយប៉ណ្ណឹងស៊ីផុយហើយបានហើយបានហើយកូនសិស្សចុចបិទឡាយទៅអឺបានហើយ។